ประเสนการีบันทึกตัวประริจวิสัยในทั้งายดับการขายประกุนชั้นน้ำท้อพุทธศักราช1,839ตรีจิมหาศักราช1,117จลศักราช557និងตรีจิคริสต์ศักราช1,195កាលនោះព្រះអង្គមានព្រះជន្ម25ព្រះវស្សាព្រះអង្គគឺជាព្រះមហាក្សត្រខ្មែរទី23ហើយព្រះអង្គមានព្រះបរមនាមថាព្រះបាទសម្ដេចព្រះសិនហរាជបរមនាថបរមពិតទីតាំងព្រះបរមរាជវាំងស្ថិតនៅមហានគរដដែលបើយោងតាមពង្សាវតារវត្តទឹកវិលក្រោយពេលដែលព្រះបាទសិង្ហកង្ហាព្រះមហាក្សត្រខ្មែរទី22សោយទិវង្គតគឺពញាសុខកូនប្រុសស្ដេចត្រាញ់ពញាសួរលោកនៅស្រុកពោធិ៍សាត់ដែលបានឡើងសរីបន្តពីព្រះអង្គពញាសុខមានក្រុមបព្វពួកសេនាអាមាត្យតាមបម្រើប្រមាណជាង500នាក់ពួកគេនិយមចូលចិត្តដើរបបបាញ់សត្វយកសាច់ភ្លុកស្នែងកុយខ្នាយនិងស្បែកទៅលក់ដូរសម្រាប់ចិញ្ចឹមជីវិតមានថ្ងៃមួយពញាសុខបាននាំបព្វពួកប្រមាណជាង500នាក់ធ្វើដំណើរទៅបបបាញ់សត្វរហូតដល់ភ្នំដងរែកនិងភ្នំកូលែនកាលនោះពញាសុខមានអាយុ24ឆ្នាំនៅពេលធ្វើដំណើរត្រឡប់មកលំនៅឋានវិញពញាសុខនិងបព្វពួកបានដើរកាត់ទីក្រុងមហានគរចូលមកដល់ទីប្រជុំជនគេឃើញនាយមន្ត្រីនិងប្រជានរាជកោសក់ស្លៀកពាក់ខោអាវសកាន់ទុកគ្រប់គ្នាហើយស្រែកទ្រហោយំខ្សឹបខ្សួលលាន់ឮពេញព្រះបរមរាជវាំងដោយការយល់និងក្តាប់ស្ថានភាពបានភ្លាមកាលណាដោយគ្មានភ័យតក់ស្លុតឬក៏ខ្លាចក្រែងញញើតអ្វីទាំងអស់ពញាសុខបានដើរតម្រង់ចូលទៅក្នុងព្រះបរមរាជវាំងសម្ដៅទៅរកព្រះរាជបល្ល័ង្កក្រឡេកមើលទៅពុំឃើញមានព្រះរាជាពញាសុខឡើងទៅអង្គុយលើរាជបល្ល័ង្កហើយប្រកាសខ្លួនធ្វើជាស្ដេចនៅក្នុងឱកាសនោះបព្វពួករបស់គេជាង500នាក់ត្រូវបានពញាសុខតែងតាំងឲ្យមានឋានន្តរស័ក្តិជាមន្ត្រីជាន់ខ្ពស់គ្រប់រូបនៅគ្រានោះគ្មាននាយមន្ត្រីចាស់ទុំណាម្នាក់ហ៊ានចំទាស់នឹងពញាសុខនោះឡើយម្នាក់ភ័យខ្លាចអំណាចក្រុមបព្វពួកពញាសុខហើយនាំគ្នាលុតជង្គង់ប្រាប់ថ្វាយបង្គំសំពះគោរពធ្វើតាមបញ្ជារបស់ពញាសុខឥតមានការចំទាស់សូម្បីមួយម៉ាត់ចំណែកឯបព្វពួករបស់ពញាសុខវិញពួកគេនាំគ្នាបញ្ចេញរិទ្ធនិយាយលេងសើចអួតក្អេងក្អាងនិងប្រោសអំណាចផ្ដាច់ការជិះជាន់សង្កត់សង្កិនលួចប្លង់រឹបអូសបំពេញយកទ្រព្យសម្បត្តិប្រជានរាជពញាសុខនៅពេលដែលបានឡើងសោយរាជទទួលឈ្មោះជាក្សត្រថាព្រះបាទសនករិនរាជាព្រះមហេសីរបស់ព្រះអង្គគឺព្រះនាងរតនបុប្ផាដែលត្រូវជាកូនស្រីរបស់ពញាតេជោពង្សាវតារខ្មែរទាំងអស់បានកត់សម្គាល់ឃើញថាព្រះបាទសេនករាជព្រះមហាក្សត្រខ្មែរទី23នេះបានប្រព្រឹត្តនៅអំពើអឃោឃៅអយុត្តិធម៌ប្រជានៅទស្សនវិជ្ជារាជធរគ្រប់បែបយ៉ាងគ្មានគិតគូរអំពីអាយុជីវិតជោគវាសនាអនាគតប្រជាជននិងប្រទេសជាតិឡើយដូច្នេះហើយបានជាប្រជានរាជបានដាក់ឈ្មោះឲ្យព្រះអង្គថាស្ដេចពាលពង្សាវតារខ្មែរសម្ដេចវង្សជួនបានសរសេរបន្តទៀតថានៅក្នុងឆ្នាំរងជាមួយនឹងព្រះនាងយសព្រះសេនករាជបានរាជបុត្រមួយព្រះអង្គដែលមានព្រះនាមថាសីហនុរាជកុមារព្រះសីហនុរាជកុមារធំឡើងកាលណាសប្បាយចូលចិត្តចិញ្ចឹមរុញក្បាលខៀវឯកូនប្រោហិតអ្នកបំរើរួមលបែងនឹងនាំលេខកំសាន្តដែលមានអាយុប្រហាក់ប្រហែលគ្នាចិញ្ចឹមសត្វពេញពីងសម្រាប់ធ្វើជាលបែងនៅថ្ងៃមួយក្មេងទាំងពីរកំពុងតែលេងសប្បាយបានយករយក្បាលខៀវនឹងពេញពីងទៅដាក់ជាមួយគ្នានៅពេលនោះស្រាប់តែពេញពីងស្ទុះទៅត្របាក់ស៊ីរយនោះជាចំណីឃើញរយរបស់ខ្លួនងាប់បាត់ដូច្នេះព្រះរាជបុត្រសេនុរាជកុមារក៏យំរំអុកបោកខ្លួនបោកប្រាណនៅនីលដេកនឹងដីហើយស្រែកទាមទារឲ្យគេយករយក្បាលខៀវមកសងខ្លួនវិញស្រីមីនុំមីនាងបរិវារទាំងប្រមាណព្រមទាំងកូនប្រោហិតមានការភ័យស្លន់ស្លោគ្រប់គ្នាខំដើរចាប់រុយក្បាលខៀវយកមកសងកូនស្ដេចក៏ប៉ុន្តែព្រះសីហនុរាជកុមារនៅតែមិនព្រមហើយខំស្រែកយំជំទាលមិនព្រមឈប់ពីព្រោះថារុយដែលគេនាំគ្នាចាប់យកមកសងទាំងប្រមាណមិនដូចរុយរបស់ខ្លួនទោះបីជាមនុស្សម្នាជុំទិសទីនាំគ្នានិយាយបញ្យលអង្វរករលួងលោមដោយម្ដេចក៏ដោយក៏ព្រះសីហនុរាជកុមារមិនសុខចិត្តជាដាច់ខាតហើយរឹតតែយំខ្លាំងឡើងមិនព្រមឈប់យល់ហេតុការមិនស្រួលដូច្នេះវិនុមនាងបាននាំគ្នាយករឿងនេះទៅពិតទូលថ្វាយព្រះសេនករាជជាឪពុកតាមដំណើរដើមតួងហើយព្រះមហាក្សត្រខ្មែរសេនករាជដែលអាងខ្លួនជាស្ដេចហើយដែលហេតុតែស្រឡាញ់កូនពេកមិនមានការត្រិះពិចារណាគិតគូរឲ្យបានម៉ត់ចត់ព្រះអង្គបានបណ្ដោយខ្លួនលុះទៅតាមផ្លូវកំហឹងក្រីក្រោតហើយបញ្ជាឲ្យសេនាមាត្យទៅចាប់យកកូនប្រោហិតទៅជន់ជ្រមុជទឹកទន្លេសាបលុះត្រាតែក្មេងនោះបានរលត់បាត់ដង្ហើមស្លាប់ទៅលោកប្រោហិតជាពុកឃើញដូច្នេះតល់ប្រាជ្ញាមិនដឹងជារកវិធីណាដើម្បីជួយជីវិតកូនបានឡើយក្រៅអំពីសម្រក់ទឹកភ្នែកទាំងពីរអ្នកប្តីប្រពន្ធទូលទុករិញរៃឈឺចុកចាប់ខ្លោចសាឥតឧបមារោគនិយាយអ្វីបំរួចយល់ច្បាស់ថាស្ដេចគឺជាមនុស្សប្រេផ្សាយខុសខើគ្មានយុត្តិធម៌មិនបំពេញតួនាទីជាព្រះមហាក្សត្រហើយជឿជាក់ថាមិនអាចនៅបម្រើតទៅមុខទៀតបាន នៅក្នុងគ្រាជាមួយគ្នានោះដែរក្រុមបារោហេតទាំងឡាយដែលជាអ្នកបម្រើកិច្ចការនគរការក្តៅក្រហល់ក្តៅហើយមិនពេញចិត្តនឹងអំពើបំពារបំពេញច្បាប់ខុសក្រឹតក្រមវិន័យជាព្រះមហាក្សត្ររបស់ព្រះបាទសេនាការាជយល់ឃើញថាមិនអាចទ្រទ្ររស់នៅក្នុងប្រទេសកម្ពុជាបាន អំពើយំខ្នងនឹងមិនគោរពច្បាប់វិន័យជាព្រះមហាក្សត្ររបស់ស្ដេចអង្គនេះមិនមែនធ្វើឲ្យតែប្រជាជនខ្មែរក្តៅក្រហល់ក្តៅប៉ុណ្ណោះទេសូម្បីតែទេវតាអ៊ិនព្រំនិងស្ដេចភុជង្គនីក៏អត់ធ្មត់បិទភ្នែកមិនកើតដែរស្ដេចភុជង្គនីដែលធ្លាប់បាននាំពលសេនាបឺតបោមទឹកសមុទ្រឲ្យរៀងខកគោខ្លាយទៅជានគរដីខ្មែរសម្រាប់ទុកជាចំណងដៃថ្វាយសម្ដេចព្រះកុមាររាជព្រះមហាក្សត្រទី 1 ដោយចន់ពនិចទឹកសម្រាប់ចោលស្ដេចភុជង្គនីព្រះអង្គក៏បានបញ្ចេញហេតុរិទ្ធឥទ្ធិពលបង្កបង្កើតឲ្យមានភ្លៀងខ្យល់ផ្ទុះសង្គ្រាមទឹកចំនួនបោកបក់យ៉ាងខ្លាំងមកលើនគរខ្មែរប្រទេសខ្មែរទាំងមូលត្រូវជន់លិចពីពេញប្រជាជនរះខ្មាជាច្រើនត្រូវលំទឹកស្លាប់ត្រូវប្រត់ប្រាស់ប្តីប្រពន្ធកូនចៅក្រុមគ្រួសារហើយជួបប្រទះតែភយន្តរាយចលាចលក្រកសត់តោកយ៉ាទុកវេទនី អត់បាយអត់ទឹកគ្មានផ្ទះសម្បែងនិងលំនៅឋានព្រមទាំងមានជំងឺមិនស្រាកស្រានទៀតផងព្រះបរមរាជវាំងព្រះមហាក្សត្រនៅមហានគរក៏ត្រូវលិចលងដែរនៅពេលនោះព្រះសេនាការាជឬក៏ស្ដេចទីនេះបានបញ្ជាឲ្យនិមន្តព្រះកែមរកតបពេលត្រាយបៃដកយកទៅទុកនៅក្នុងទូកព្រះរាជត្រាប់ហើយមហេសីព្រះរាជបុត្រស្រីស្នំឯណោមនាងបរិវារនិងព្រះញាតិវង្សទាំងប៉ុន្មានត្រូវជញ្ជូនចោះទូកសំពៅទុយធំហើយធ្វើដំណើរតម្រង់ទៅភ្នំដងរែក ចំណែកឯទូកនិមន្តមន្ត្រីនិងប្រជានរាជក៏បានអមចាយហែហោមទៅតាមជំនួយជាដែរទៅដល់ជើងភ្នំដងរែកក្បួនទូកក៏ឈប់សម្រាកបោះជំរំជាបណ្ដោះអាសន្ននៅទីនោះនៅគ្រានោះស្ដេចលាវដែលមានព្រាញាមថាព្រះអតិជវង្សដែលដឹងយ៉ាងច្បាស់ថាស្រុកខ្មែរកំពុងតែជួបប្រទះនៅគ្រោះមហន្តរាយក៏បានលើកតបទៅចង់ ឯស្ដេចសីមអណ្ណវវិញដែលទទួលព័ត៌មានដូចនេះដែរបានលើកតបទៅចាំស្កាត់វាឈ្មោះប្រហាទៅលើស្ដេចលាវដណ្ដើមយកព្រះពុទ្ធរូបព្រះកែវមរកត ស៊ីមអនថៃរសាទុករហូតមកទល់នឹងពេលសព្វថ្ងៃពងសោដាខ្មែរមិនបានបញ្ជាអំពីធរវេលាដែលប្រទេសកម្ពុជាត្រូវលិចលង់ដោយទឹកចំនួននោះទេឯកសារខ្លះបានសរសេរថាព្រះសេនាការីដែលត្រូវបរទេសលួចប្លន់យកអស់វត្ថុសាសិទ្ធនិងសម្បត្តិសម្បុកនៅក្នុងនគរទុយចិត្តអេតឧបមាហើយបានចូលទីមង្គតនៃគ្រាដែលកាត់មហន្តរាយនោះទៅសាកសពព្រះអង្គត្រូវបានរាជបុត្រដង្ហែយកមកនគរធ្វើបន់ថ្វាយតាមប្រពៃណីក៏ប៉ុន្តែ មានពងសោដារបស់គណៈកម្មការសម្ដេចសង្ឃនាយកទីនឹងវត្តទឹកវិលបានសរសេរថាព្រះរាជបុត្រអង្គនេះបានសគត់មុនបុកទៅទៀតក្រោយពេលដែលទឹកបានស្រកចុះព្រះសេនាការីព្រះមហាក្សត្រខ្មែរទី 23 ហើយបានរៀបចំកសាងធ្វើព្រះបរមរាជវាំងអំពីឫស្សីនិងប្រាក់ស្បូវនេះបើយោងតាមពងសោដាវត្តទឹកវិលគេមិនបានដឹងពីវេលាពិតប្រាកដដែលព្រះអង្គគង់នៅទីនោះហើយពងសោដាវត្តទឹកវិលបានត្រឹមតែសរសេរថាស្ដេចសៀមបានបង្ហាយព្រះខ័នរាជនិងព្រះពុទ្ធរូបខ្លះនៅក្នុងបញ្ញកស័ត្រយកមកសងថ្វាយព្រះមហាក្សត្រខ្មែរវិញដែលព្រះអង្គគង់នៅតំបន់ភ្នំប្រសិទ្ធនេះរីឯមូលហេតុដែលបណ្ដាលឲ្យស្ដេចសៀមដែលចិត្តយកវត្ថុស័ក្តិសិទ្ធិទាំងអស់នោះមកប្រគល់សមជ្ឈះដើមវិញ cứ nộp về nước sọc xiêm miền crom hoàn trái chấm ngứ nâng trở lại cho cướp bẹp vàng bàn cả làng biệt quỳnh cố bẹp thua bẹp chi nô xiêm rung túc với tên mình chạy chọc mình chạy hỡi khởi sọc tê mình lò được chứ nè đặt xiêm cặp bàn có hào ra ở một con cú tu tì mỡ thà ta hải đuôi bàn chi nô cô miền nước này cả làng hào ra bàn tu tì thua bẹp ong thá một hoàn trái nâng cướp cai từ oni cứ bàn đàn một ông pì xiêm bàn lụi dục bàn giặc sắt nâng bẹp khăn rọt tận nặng mình cô robot lại khải vì pro một thọ sao sẽ tự còn ý cứ chơi trong lòng đại để pre anti-terrorist bàn sang tục chơi game một đoạn xâm nhập vào tịch máy hỏi bà sim mình vô và thọ sao sẽ tự ngón luôn móc pro cool ở sài gòn bình tí pro tây sim pro quan chơi on trai rồi rồi lì chứ mình khàn có vận tải muốn dùng vô và thọ sao sẽ tự thoại song sài gòn máy sài sim bàn lút đo vô đòn pre country thuộc vì mẹ vô một tục hỏi pre on bàn ở crom trường xâm nhập vừa đòn mẹ mũi sinh tiết vô một bàn lom chừng nửa ái pro đắp bàn giặc sắt nhưng việc phốt từ lúc trong nôn một phái mũi ong tiệt có sợi sim liên tục mình vô một bậc cột song bình đại trong này sợi liễu đối với sợi sim đại bạn liên tục ban nhạc sạt khmer mũi trong nôn thòng về sen cả rỉ về mạc sạt khmer ti một phái bảy sợi rỉ sẩm bát nơi trongประเทศ Campuchia ban sai sập rám chấn và ông các ban châu ti bung cốt nơi trongประเทศ Chôn học sập rám bay vô sáng đòi chấm ngư chi tiết nơi chấn châu Port Sakhrai bị pon pram pi rồi bài sập pí tới chiều Moha Sakhrai bị pon rồi học sập cho là sạc lại 600 nâng trời chỉ cứ sạc lại 1237 trong tam địa rừng sạch bền lý tại dân ai đang ở với cả ông pi pro sa nâng mê riêng sầm khăn được non sạch đây khang lứa mũi mê riêng đại dân đọ sang dục mau bị chà rán nút cứ cả trục rung điệp trầm tục đạp lati chiết hỏi bàn lõ trầm trời dụ tịch thố nâng minh mệt tà thố đã mấy bây giờ đọc bản đà ría sạch phèn đấy rứa cân niệm được non lati chiết mìnhត្រូវអាងអំណាចប្រើភាពផ្ដាច់ការកម្លាំងបាយជិះជាន់កាប់សម្លាប់បៀបប្រហារគំរាមកំហែងប្រជារាស្ត្ររបស់ខ្លួននោះឡើយអំពើពិស័យនេះនឹងនាំឲ្យមានគ្រោះចង្រៃរលត់រលាយដល់ព្រះមហាក្សត្រអ្នកដឹកនាំនិងប្រទេសជាតិស្ដេចពាលដែលល្មើសរំលោភមិនគោរពអនុវត្តតាមក្រឹត្យវិន័យត្រូវវត្ថុស័ក្តិសិទ្ធិដែលមាននៅលើលោកទាំងប៉ុន្មានស្អប់ខ្ពើមផ្ដន្ទាទោសប្រតិចផ្ដាសាធ្វើឲ្យវិនិច្ឆ័យអន្តរាយហិនហោចខ្ចាត់ខ្ចាយប្រជារាស្ត្ររងទុក្ខវេទនាហើយខ្លួនឯងផ្ទាល់ក៏ត្រូវរងទុក្ខរហូតដល់ស្លាប់và tôi bây giờ đại pia cứ chìm hạt sắt hãy tăng luôn thay cho nên mình bon cả đói còn mình ai kích phốt rồi còn đo sai phụt phô dốc được luôn ông pi cả đón tia tốt dạng oai cha này đại ní đại pia sầm lập con mình nệ phòng cho tôm rong bể hạt sắt rồi còn nệ đặc nam chết khải đại ban sầm lập chôn chết ấy ở rập rối rập pon rập mền nệ từ bên nút ta đang tự chơi dạng nào vĩnh và thọ xa xê từng ngón ní mình nơi ngay bị bạ rốt bị bạn đang dùng nội tỵ và thọ xa xê nơi chết chóc trong môi đường dưỡng hai anh tô tam luôn dưỡng trên địch và thọ xa xích cứ chia ông nói phò để cắt tranh ông pi ông pơ để dựng màn bật rứt bàn bằng cát nâng bàn cò sảng ông nói phò ní đánh tam dân chơi riêng rồi hột đó ngày cầm đạn đại ông nói phò pin rúp pin riêng chặt tôm lỏ cứ được nông bạch bàn cá mình men chăm từ đó chết còi tới mũi cốt nội tỵ ông nói phò nâng tam mặc toán hai dân được bàn từ tua phò để cá cò sảng nâng cá sập ruột rồi bỏ dân vì muốn chơi mình khẳng ở với đại dân tị thổ cứ cá cắt tóc đòn tia từ lửa sạch nâng điện được nòng được cố mình bàn thiệt trong từ lâu một nút cầm hối khám miên sờ thô phìm lái cơ bị chiêu vào rót mua được cổ trên nền từ tô rong được tục sáu bà bạc cam chấm nút mấy được non đại côn anh ban phật ông pơ lấy mộ thọc tiệm nét được non mấy cài thầm thầm nơi từ rô riên miên chi vứt thông thoát si chọc sờ bài hư há bình tranh tiệp khô khơi sờ hào dùng khung đỏ đại nếu bây giờ thực chôn lịch tiệp bình ông cố sạch piel nếu miên pol sena sri snaminomining nâng bò đi qua hai hôm bị mốc bị còi bầm rác ếch chảព្រះអង្គនៅតែជួបជុំប្តីប្រពន្ធកូនចៅនៅក្នុងវង្សត្រកូលហើយអ្នកដែលបានស្លាប់អ្នកដែលប្រឹកប្រាស់ក្រុមគ្រួសាររងទុក្ខវេទនាដោយសារកំហុសរបស់ស្ដេចនោះគឺប្រជារាស្ត្រតូចតាចក្រីក្រគ្មានទីពំនឹងនិងគ្មានបុណ្យបរមីចំណុចត្រង់នេះអាចទាក់ទាញប្រជាពលរដ្ឋខ្មែរឲ្យចេះឆ្ងល់ចេះគិតគូរទៅពិចារណាវិជ្ជញាយកមកចោទសួរជាសំណួរជាបញ្ហាថាតើប្រជារាស្ត្រដែលចាំតែរងទុក្ខវេទនារងកម្មដោយសារស្ដេចដោយសារអ្នកដឹកនាំអ្នកនយោបាយត្រូវប្រកាន់អរិយបទជំនុំនេះដែរចំពោះវាសនាអនាគតអាយុជីវិតរបស់ខ្លួននិងកូនចៅពូជពងត្រកូលរបស់ខ្មែរការប្រកាន់អរិយបទរបស់ប្រជាជនអាចកំណត់ឲ្យយើងដឹងអំពីអំណោយផលនិងលទ្ធផលដែលគេនឹងត្រូវជួបប្រទះទទួលរងនៅថ្ងៃអនាគតយ៉ាងខ្លីទី2យើងត្រូវដឹងថាពូបរទេសគេមិនដែលស្រឡាញ់ខ្មែរនោះទេគេរងចាំតែឱកាសល្អហោចឲ្យដើម្បីលួចប្លន់លេបយកទឹកដីទ្រព្យសម្បត្តិធនធានរបស់ខ្មែរតែប៉ុណ្ណោះយើងឃើញជាក់ស្ដែងស្រាប់ហើយសកម្មភាពលៀវនឹងសៀមនៅពេលដែលទឹកដីខ្មែរត្រូវលិចលង់ដោយសារទឹកជំនន់តើគេត្រូវទុកចិត្តនឹងឲ្យតម្លៃទៅលើបរទេសជាងខ្មែរគ្នាឯងសាច់ឈាមឯងឬយ៉ាងណា Trong nó tí bấy, dưỡng cốt xong con khơi thả, đời xa tệ chật sạch piêu xa hào khổ khơi khâm miền mê ta bỏng lấy, sạch bởi chung niệm nâng bởi chia nổ rệt mái, năm khne chúc con trổ, chụp chui tầm nụ cùng rong co sang vào tì Campuchia, hỏi bài chụp năm khne bỏng lếch bỏng lành thua oi on tạc cạp rốt rốt lấy on đo thiên on tạc tà vĩnh. Phốp nịa, ai bật đôi chi vần nạ mũi, rưới chật xa mũi, cả đọc luôn trên pi sân cung chịt khmái rỡ bỏng nịa, bàn thua khmái chóc on thoi tăng vị bề đồ máu. Hãy dừng để chạm bàn thà chỉ riêng ra hột máu prim hà sạc máy, thọp miền hè xây dựng cốt được bọt sạch nhẹ. Hãy niệm môn nhẹ chỉ tràn nhẹ thọp bàn bầm ra được nông kịch cà chặt chanh rip trong một cô máy phòng đại. Trong nách thì 4 được nông này 10 tiệt, cà sòng sặc đằng cà đọt luôn được bọt sần cung chít sạt nhẹ, ai chip đọt nổ mình chĩa thá, sạch nhẹ bàn chanh một thua ở tức chấm nôn lúc liền tịch đấy bình chóp nửa rít cho vuông máy nê sầm mày ông cố, đại khla hàn khăng phụ cài ông ái. Hãy đại biểu ông trong miền Tây Bắc Việt Nam có rút rất rõ miền này dịch sát, nhưng miền cả tệ bản đất bậc càng nơi chất bê ta thố, ai xem em cố đại phơi thla trật trắng, chưa mà hà na chạm có trời chọc bị kê nổ máu. Bất cả mọi ní có bệnh trị phòng đại thá, vì lý cho vùng sạch khai trong năm còi khi miền chọc bịa quan sạch chiêm sai sờ lái nhưng bề mặt sạch khai nơi trong non ông cố tiệt tị.